កម្មវិធីការងារខ្ញុំមកជួបជាមួយនាងខ្ញុំដាលីនអ្នកខ្ញុំវិចិត្រដែលកម្មវិធីនេះតែងតែចាក់ផ្សាយពីរដងក្នុងមួយសប្តាហ៍យើងតែងតែនាំនៅដំណឹងការងារថ្មីថ្មីបើប្រកបពីក្រុមហ៊ុនជាច្រើននៅតាមដាខេតនិងរាជធានីភ្នំពេញផងដែរចាមិនតែប៉ុណ្ណោះយើងខ្ញុំទាំងពីរនាក់តែងតែបញ្ជាក់ជូនអំពីឈ្មោះក្រុមហ៊ុនមុខតំណែងការងារទីតាំងការងាររបៀបដាក់ពាក្យនិងលក្ខខណ្ឌរបស់ការងារផងដែរចាជាពិសេសយើងខ្ញុំទាំងពីរនាក់តែងតែបញ្ជាក់ជូនអំពីអត្ថប្រយោជន៍និងប្រាក់ខែដែលទទួលបានពីការងារផងដែរចាដើម្បីកុំឲ្យប្រិមមរងចាំយូរយើងតាំងពីអ្នកនឹងជម្រាបជូនអំពីដំណឹងការងារមួយចំនួនដូចខាងក្រោមដែលក្រុមហ៊ុនទី1 SBHC ដែលត្រូវការបុគ្គលិកផ្នែកជាងកាត់ដេរដែលប្រាក់ខែទទួលបានពី200ដុល្លារដល់1000ដុល្លារក្រុមហ៊ុនទី2សេញហហួតដែលត្រូវការបុគ្គលិកផ្នែក Store Supervisor ដែលប្រាក់ខែទទួលបានពី350ដុល្លារដល់700ដុល្លារដែលក្រុមហ៊ុនទី3The Sea Get Suit ដែលត្រូវការបុគ្គលិកផ្នែក Accounting Officer ដែលប្រាក់ខែទទួលបានពី300ដុល្លារដល់500ដុល្លារចាសម្រាប់នេះខ្ញុំក៏មានដំណឹងការងារពីក្រុមហ៊ុនជាមួយ3នាក់គ្នាទី1គឺ All Sport Bar Co Ltd ត្រូវការជ្រើសបុគ្គលិកផ្នែក Senior Accountant ចាសសម្រាប់ប្រាក់ខែគឺចាប់ពី400ដុល្លាររហូតដល់650ដុល្លារចាសទី2 SP International ត្រូវការជ្រើសបុគ្គលិកផ្នែកគ្រូបង្រៀនភាសាជប៉ុនចាសសម្រាប់ប្រាក់ខែដែលទទួលបានគឺពី400ដុល្លាររហូតដល់500ដុល្លារនិងទី3គឺ Home Window ត្រូវការជាបុគ្គលិកភេទស្រីផ្នែកលក់ផងដែរចាជាបន្តយើងខ្ញុំតាំងពីអ្នកនឹងជម្រាបជូនអំពីលក្ខខណ្ឌការងារនិងរបៀបដាក់ពាក្យផងដែរដែលក្រុមហ៊ុនទី1 SBHC ដែលត្រូវការបុគ្គលិកផ្នែកជាងកាត់ដេរដែលប្រាក់ខែទទួលបានពី200ដុល្លារដល់1000ដុល្លារសម្រាប់លក្ខខណ្ឌការងារមានដូចជាបញ្ចប់ការសិក្សានៅវិទ្យាល័យយ៉ាងហោចណាស់ចប់ថ្នាក់ទី10មានបទពិសោធន៍6ខែឡើងលើមានភាពរួសរាយរាក់ទាក់ចេះគួរសមមានឆន្ទៈក្នុងការរៀនមានឆន្ទៈក្នុងការបង្រៀនចេះភាសាអង់គ្លេសចេះភាសាចិនកុកងឺមានបទពិសោធន៍លក់ក្រណាត់កាន់តែប្រសើរសម្រាប់បេក្ខជនបេក្ខនារីដែលមានចំណូលអារម្មណ៍អាចផ្ញើ CV ទៅកាន់អាសយដ្ឋានដែលមានផ្ទះលេខ 93CD មហាវិថីកម្ពុជាក្រោមរាជធានីភ្នំពេញសម្រាប់ព័ត៌មានលម្អិតឬមិនអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0169918338ចាសម្រាប់ដំណើរការងារជាបន្តគឺពី All Sport Bar Co Ltd ត្រូវការជ្រើសបុគ្គលិកផ្នែក Senior Accountant ចាសសម្រាប់ប្រាក់ខែដែលទទួលបានគឺពី400ដុល្លាររហូតទៅដល់650ដុល្លារចាសសម្រាប់លក្ខខណ្ឌការងារមានដូចជាចាសចេះប្រើប្រាស់កុំព្យូទ័រនៅក្នុងកម្មវិធី Microsoft Word, Excel និង QuickBooks មានភាពស្មោះត្រង់និងមានភាពបដិញ្ញាចិត្តខ្ពស់ចំពោះការងារនិងមានទំនួលខុសត្រូវខ្ពស់សម្រាប់បេក្ខជនឬបេក្ខនារីដែលមានបំណងចង់ដាក់ពាក្យសូមផ្ញើ CV ទៅកាន់ email anjali.s@graddensityclub.com ឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្លូវ172ខណ្ឌដូនពេញរាជធានីភ្នំពេញសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0555588898និងមួយខ្សែទៀតគឺ011 586និង555ចាសសម្រាប់ដំណឹងការងារជាបន្តពីញៀងខ្ញុំពីក្រុមហ៊ុនសេញហហួតដែលត្រូវការបុគ្គលិកផ្នែក Store Supervisor ដែលចាក់ខែទទួលបានពី350ដុល្លារដល់700ដុល្លារសម្រាប់លក្ខខណ្ឌការងារមានដូចជាត្រូវមានបរិញ្ញាបត្រផ្នែកអាជីវកម្មនិងពាក់ព័ន្ធផ្សេងទៀតមានបទពិសោធន៍យ៉ាងហោចណាស់មួយឆ្នាំឡើងទៅមានជំនាញសរសេរនិងទំនាក់ទំនងបានយ៉ាងល្អមានជំនាញកុំព្យូទ័រក្នុងកម្មវិធី Database Marketing និង Microsoft Office Suite ដែរនិងមានជំនាញបម្រើសេវាកម្មអតិថិជនអាចសរសេរនិងនិយាយភាសាអង់គ្លេសបានយ៉ាងល្អសម្រាប់អត្ថប្រយោជន៍
ការងារវិញមានដូចជាមានប្រាក់ខែគោលពី350ដុល្លារដល់700ដុល្លារម៉ោងធ្វើការចាប់ពីម៉ោង7កន្លះព្រឹកដល់5ល្ងាចសម្រាប់មួយម៉ោងផងដែរមានឯកសណ្ឋានមានការជួបសម្រាប់ប្រចាំឆ្នាំមានការធ្វើដំណើរប្រចាំឆ្នាំមានប្រាក់បន្ថែមពីការលក់និងមានប្រាក់សម្រាប់លើកទឹកចិត្តប្រចាំឆ្នាំផងដែរចាសម្រាប់បេក្ខជនបេក្ខនារីមានចំណាប់អារម្មណ៍អាចផ្ញើ CV ទៅកាន់ email hr@sehahuon.com ឬក៏ទៅកាន់អាសយដ្ឋានផ្ទាល់ដែលមានផ្ទះលេខ353 ABC ផ្លូវម៉ៅសិនតុងសង្កាត់ផ្សារឌីប៉ូ1ខណ្ឌទួលគោករាជធានីភ្នំពេញសម្រាប់ព័ត៌មានលម្អិតប្រិយមិត្តអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0987788975ចាសសម្រាប់ដំណើរការងារជាបន្តគឺពី SP International ត្រូវការជាបុគ្គលិកផ្នែកគ្រូបង្រៀនភាសាជប៉ុនចាសសម្រាប់ប្រាក់ខែដែលទទួលបានគឺចាប់ពី400ដុល្លាររហូតដល់500ដុល្លារចាសសម្រាប់លក្ខខណ្ឌការងារមានដូចជាត្រូវមានបទពិសោធន៍នៅក្នុងការបង្រៀនភាសាជប៉ុនយ៉ាងតិច1ឆ្នាំឡើងទៅបញ្ចប់ថ្នាក់បរិញ្ញាបត្រភាសាជប៉ុនមានចំណេះដឹងនៅក្នុងការសរសេរការអានការស្ដាប់និងការនិយាយភាសាជប៉ុនបានល្អចាសសម្រាប់បេក្ខជនឬបេក្ខនារីដែលមានបំណងចង់ដាក់ពាក្យសូមផ្ញើ CV ទៅកាន់ email hr@spinternational.asia ឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្ទះលេខ32 34ផ្លូវលេខ2004បុរីអូគីដេសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ011 35 08 350ចាសសម្រាប់ដំណឹងការងារចុងក្រោយពីនាងខ្ញុំពីក្រុមហ៊ុន The Secret Suit ដែលត្រូវការបុគ្គលិកផ្នែក Accounting Officer ដែលប្រាក់ខែទទួលបានពី300ដុល្លារដល់500ដុល្លារចាសសម្រាប់លក្ខខណ្ឌការងារមានដូចជាមានបរិញ្ញាបត្រផ្នែកករណីឬជំនាញដែលពាក់ព័ន្ធផ្សេងទៀតត្រូវការទាំងពីរភេទដែលមានអាយុចាប់ពី20ឆ្នាំដល់35ឆ្នាំមានភាពស្វាហាប់និងចង់រៀនអ្វីដែលថ្មីមានឥរិយាបថល្អនិងអាចចេះគ្រប់គ្រងពេលវេលាខិតខំនិងមានសមត្ថភាពគួរប្រកបដោយទំនួលខុសត្រូវមានបទពិសោធន៍យ៉ាងតិចណាស់3ឆ្នាំឡើងទៅផ្នែកកិរណីអនុយោគភាសាអង់គ្លេសនិងចិនកាន់តែប្រសើរសម្រាប់អត្ថប្រយោជន៍វិញមានដូចជាមានការបណ្ដុះបណ្ដាលមានប្រាក់រង្វាន់ប្រចាំខែប្រចាំឆ្នាំផងដែរមានអាហារថ្ងៃត្រង់និងមានការលើកទឹកចិត្តផងដែរសម្រាប់បេក្ខជនបេក្ខនារីមានចំណាប់អារម្មណ៍អាចផ្ញើ CV ទៅកាន់ email samh@anacha.com.kh ឬក៏ទៅកាន់អាសយដ្ឋានផ្ទាល់ដែលមានផ្ទះលេខ190ផ្លូវ Pasteur សង្កាត់បឹងកេងកង1ខណ្ឌចំការមនរាជធានីភ្នំពេញសម្រាប់ព័ត៌មានលម្អិតប្រិយមិត្តអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ015699533ចាសសម្រាប់ដំណើរការងារចង់ក្រោយពីនាងខ្ញុំផងដែរគឺពី Home Window ត្រូវការជាបុគ្គលិកផ្នែកលក់ចាសលក្ខខណ្ឌការងារមានដូចជាភេទស្រីដែលមានអាយុចាប់ពី20ទៅដល់25ឆ្នាំមានបរិញ្ញាបត្រផ្នែកទីផ្សារឬជំនាញនៅពាក់ព័ន្ធមានបទពិសោធន៍យ៉ាងតិច1ឬ2ឆ្នាំក្នុងផ្នែកលក់និងទីផ្សារមានជំនាញនៅក្នុងការទំនាក់ទំនងល្អមានចំណេះដឹងផ្នែកកុំព្យូទ័រជាមូលដ្ឋានអាចសរសេរនិងនិយាយភាសាអង់គ្លេសបានបន្តិចបន្តួចចាសសម្រាប់បេក្ខនារីដែលមានចំណាប់អារម្មណ៍សូមផ្ញើ CV ទៅកាន់ email kimpisat@gmail.com ឬក៏អាចទៅកាន់អាសយដ្ឋានផ្ទាល់នៅផ្ទះលេខ 3A ផ្លូវ 163 សង្កាត់ទួលស្វាយព្រៃ1ខណ្ឌចំការមនរាជធានីភ្នំពេញព័ត៌មានលម្អិតសូមទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ092 790 999និងមួយខ្សែទៀតគឺ011 659 779
ចាបាទប្រិយមិត្តស្ដាប់បន្តឬមានចំណងតាមចំណុចណាប្រិយមិត្តអាចចូលរួម comment ពីក្រោមវីដេអូក្រុមការងាររបស់យើងនឹងឆ្លើយតបរាល់ comment របស់ប្រិយមិត្តចាហើយអ្នកទាំងអស់គ្នាក៏អាចចូលរួម share វីដេអូនេះដើម្បីចែករំលែកជាដំណឹងការងារទៅដល់មិត្តភ័ក្តិឬបងប្អូនដែលកំពុងតែស្វែងរកការងារផងដែរចាសម្រាប់ដំណឹងការងារជាច្រើនទៀតប្រិយមិត្តអាចចូលទៅកាន់គេហទំព័រ www.kmhr.com ព័ត៌មានលម្អិតប្រិយមិត្តអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ023479099 និងមួយខ្សែទៀត023479088ចា៎ខណៈពេលនេះកម្មវិធីរបស់យើងបានឈានមកដល់ទីបញ្ចប់យើងខ្ញុំទាំងពីរនាក់សូមអរគុណដល់ប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃដើម្បីតាមដានកម្មវិធីការងារខ្ញុំបានចប់តាំងពីដើមរហូតដល់ចប់ចា៎នាពេលនេះយើងខ្ញុំទាំងពីរនាក់សូមអរគុណសូមគោរពលា www.kmhr.com គេហទំព័រការងាររំដាប់ថ្នាក់លេខ1នៅកម្ពុជា